្រឡាញ់ខ្លាំងប៉ុណ្ណាក៏ដោយបើដល់ពេលត្រូវបែកគឺនៅតែបែកលើលោកនេះគ្មានអ្វីជាអមតៈនោះទេមិនថាស្រឡាញ់គ្នាប៉ុណ្ណានៅជាមួយគ្នាយូរប៉ុណ្ណាទីបំផុតប្រសិនបើដល់ចំណុចណាមួយដែលលែងមានអារម្មណ៍ថានេះជាកន្លែងរបស់យើងវាក៏ត្រូវចែកផ្លូវគ្នាដដែលដូច្នេះត្រូវស្រឡាញ់ខ្លួនឯងឲ្យបានច្រើនកុំសង្ឃឹមលើអ្នកណាពាក្យថារៀងរហូតមិនមានពិតនោះទេអ្វីគ្រប់យ៉ាងមានពេលវេលាកំណត់របស់វាបើទោះជាយើងនៅជាមួយគ្នា10ឆ្នាំ20ឆ្នាំក៏ដោយបើភាគីខាងណាមួយអស់ចិត្តស្រឡាញ់ទៅហើយគឺមិនអាចបន្តទៅមុខបានទៀតនោះទេកុំបាច់ខ្វាត់គេកុំបាច់បង្ខំចិត្តគេព្រោះទោះយើងនៅជាមួយគ្នាក៏ចិត្តគេមិននៅជាមួយយើងដែររស់នៅជាមួយគ្នាតែសម្បកខ្លួនវាមិនសប្បាយចិត្តទេកុំបង្ខំបេះដូងនរណាម្នាក់ឲ្យស្រឡាញ់នេះដូច្នេះគួរតែបោះបង់លែងដៃគ្នាដើម្បីតែចាប់ផ្ដើមជីវិតថ្មីរៀងខ្លួនកុំស្ដាយពេលដែលអ្នកនៅជាមួយគ្នាយូរមកហើយទោះបីជាយើងស្រឡាញ់គ្នា10ឆ្នាំទៀតបើមនុស្សមិនមែនគូគឺនៅតែមិនមែនគូស្រឡាញ់គ្នាយូរពីស្នេហាក៏ខ្លាចជាស្និទ្ធនៅបារម្ភនៅមានបំណងល្អជាមួយតែវាមិនមែនជាស្នេហានោះទេកុំខ្ជិលខ្ជាយពេលវេលាចូលកាត់ចិត្តហើយចាប់ផ្ដើមជាថ្មីគ្មានពាក្យថាយឺតទេថ្ងៃមួយនៅក្នុងវេលាដែលស័ក្តិសមពិភពលោកនឹងវិលឲ្យយើងបានជួបមនុស្សដែលជាគូពិតរបស់យើងដូច្នេះត្រូវខែរសាផ្លូវចិត្តផ្លូវកាយយើងឲ្យល្អដើម្បីចាំទទួលយកគេ